ยังมีภาษามือเตะเตะตอนนั้นมีจารพีบ้างบ้างนะยังอุตรบจับแล้วบอกไอ้ได้เคลียบานนี่จับบ้านหนูจับบ้านจับบ้านมาจับสูงเลยจับมามาบอกว่าอย่างจับบ้านจับบ้านยังมีสูงเลยมาเสร็จแล้วพัฒนาเชียร์พิมด่ากะในเลยแจ้นะด่านั่งแจ้งไว้เลยแจ้ไอ้กานาខ្ញុំតម្លាក់កាយដៃទៅយកដៃនេះចាប់ដៃខ្ញុំធ្លាក់ណាកានាខ្ញុំតម្លាក់កាយដៃទៅកាក់នឹងធ្លាក់តែលោកអាចចាប់អាចចាប់វាបានឬអត់ចាប់ដោយប្រើដៃនេះដៃនេះដៃនឹងដែរដៃនេះដែរតែខ្ញុំគិតថាវាអត់ទៅរួចចាប់អត់រួចទេអត់បានទេចាប់បានបាទចាប់បានចាឥឡូវខ្ញុំធ្វើឲ្យមើលណាបាទបាទស្វាគមន៍โอ้จับบ้านខ្ញុំចាប់បានណាហេតុអីខ្ញុំចាប់បានទៅចឹងដែលហេតុដែលនរយើងចាប់បានគឺកាលណាយើងដាក់លើចេះមានន័យថាកាក់ហ្នឹងវាមានចលភាពរបស់វាមួយណាចលភាពមានចលភាពណាចលភាពហើយកាលណាយើងទម្លាក់កាយដៃគេទៅកាក់ហ្នឹងវារងអង្គើនៃទម្ងន់តែមានតែម្យ៉ាងឯងចឹងវាទម្លាក់តាមទិសឈរតាមទិសឈរណាទម្លាក់តាមទិសឈរទម្លាក់ដល់យឺតយឺតអូទម្លាក់ឲ្យយឺតទៀតទម្លាក់តាមទិសឈរដល់យឺតយឺតណាហើយដៃយើងដែលធ្វើចលនាដៃយើងធ្វើចលនាទៅបានលឿនជាងការធ្លាក់របស់កាក់ហ្នឹងទៅបានជាជួយឲ្យដៃយើងចាប់វាបានចាប់បានអញ្ចឹងខ្ញុំអាចសាកល្បងមួយមើលសាកល្បងមួយសាកល្បងមួយសិនណាតាតាអញ្ចឹងលោកហើយអត់ទេមើលទៅអូចាប់បានអញ្ចឹងគេគិតថាល្បឿនរបស់កាក់ហើយល្បឿនរបស់ដៃនឹងវាណាលឿនជាងខ្ញុំគិតថាល្បឿនដៃលឿនជាងគ្រូបាទបាទព្រោះអីកាក់ពេលវានៅហ្នឹងវាធ្លាក់មកតាំងពីឈរគ្រូណាតែដៃយើងធូរចង់ថាវុបមកលឿនហ្នឹងចុះអមថាខ្ញុំចង់ដាក់កាក់ហ្នឹង3តាដាក់3ហ៎បានអាចចាប់បានគ្រូដាក់មើលទៅទៅយើងដូចមិនហ្នឹងបានណាហេដាក់ទាំង3មកបានតែ2បានតែ2តែថាវាមិនជាប់គ្នាបាទថាវាជាប់គ្នាគេខ្ញុំធ្វើសារបងមើលដែរបាទបាទខ្ញុំសារបងយើងដាក់វាឲ្យហេបើសិនណាជាយើងប្រើរបស់ដែលស្រាលជាងកាក់ហ្នឹងបាទតើយើងអាចទទួលជោគជ័យបានឬអត់